អត់មានខ្លាចទេនិយាយមែនខ្ញុំម្នាក់ឯងក៏ខ្ញុំមកដែរមកចាំបាត់មួយទេឥឡូវឯងក៏មក Hello សួស្តីអ្នកនរគ្នាអ្នកនរបែរឆ្ងល់ហើយគាត់ឃើញក្បាលវីដេអូដែលថាខ្ញុំជិះម៉ូតូទៅណាតែនេះគឺជាវីដេអូពេលយប់អ្នកនរគ្នាគឺមកពីដណ្ដាប៉ខ្ញុំកំពុងតែជៀនថៃញ៉ាំអ្នកនរគ្នាខ្លាំងមែនតើធម្មតាទេខ្ញុំស្មានថាខ្ញុំញ៉ាំដែរអត់តែខ្ញុំឃ្លានអ្នកនរគ្នាអត់តែមានអីញ៉ាំខ្ញុំធ្វើអីញ៉ាំទាំងយប់នឹងខ្ញុំគ្មានខ្វល់ទេឥឡូវកំពុងដុសបាយញ៉ាំអ្នកនរគ្នាពីម៉ោង2:10យប់ហើយមេឃភ្លៀងទៀតអ្នកនរគ្នាស្ដាប់តែសលេងហ្នឹងឯងអ្នកនរគ្នាខ្ញុំអត់បានបិទសលេងសិនទេទាំងសលេងជៀនថៃទាំងសលេងអីនេះខ្ញុំអត់មានបិទទេគឺនៅតែ អ្នកនរគ្នាញ៉ាំនៅកន្លែងនោះអត់អស់ចិត្តណាមកញ៉ាំដល់កន្លែងនេះទៀតអ្នកនរគ្នាហើយត្រីជិតថាត្រីហ្នឹងខ្ញុំជៀនមួយមួយហ្មងហើយញ៉ាំម្នាក់ឯងអ្នកនរគ្នាគិតទៅពេលយប់សាហាវខ្លាំងមែនតើអ្នកនរគ្នាត្រីមួយញ៉ាំម្នាក់ឯងសាហាវខ្លាំងហ្មងហើយតាមខំមកខ្ញុំក៏បានមកគេងមកអីវិញចឹងណាអ្នកគ្នាញ៉ាំឆ្អែតហើយ OK ចូលមកដល់ព្រឹកឡើងខ្ញុំអត់បានដឹងទេអ្នកនរគ្នាចែកគាត់ chat មកគាត់ថាគាត់ផ្ញើ scrap មកតាំងពីម្សិលមិញហើយខ្ញុំអត់ដឹងទេព្រោះអីខាង J&T គេមានទេមកទេអ្នកនរគ្នាតាមក្រោយមកថ្ងៃបន្តិចថ្ងៃអេស៊ីឥឡូវហ្នឹងម៉ោងដូចជាម៉ោង2អ្នកនរគ្នាបាន J&T តែមកដល់ពេល J&T តែមកទៅខ្ញុំក៏រត់រះបញ្ញាប់រៀបចំខ្លួនជិះម៉ូតូជិះអីទៅក្រៅដើម្បីទៅដល់ឲ្យបានចឹងអ្នកនរគ្នាតែមិនបាច់មើលផ្លូវនេះដល់កផ្លូវនិយាយមែនស្ដាប់សលេង គេមកផ្លូវហើយ ថ្ងៃបន្ទាប់ពីជិះអស់មកស្ទូយើងក៏មកដល់ជ្រោយ7អ្នកនរគ្នានេះនៅមុខកាហ្វេហ្នឹងអ្នកនរគ្នាតោះកម្លាំងខ្ញុំក៏បានជិះទៅខាងសីកែអ្នកនរគ្នាដើម្បីទៅរក J&T តាមពិតខ្ញុំដឹងថា J&T មានតែខ្ញុំអត់ដឹងថានៅប្លុកណាអញ្ចឹងខ្ញុំជិះដើររកដើររកទៅអ្នកគ្នាតោះកម្លាំងក៏មកដល់អ្នកនរគ្នាឃើញឲ្យបានហើយហើយក៏បានដកឲ្យបានអញ្ចឹងអ្នកនរគ្នាអស់6000ទេសបាចែកក៏ខំផ្ញើឲ្យអ្នកគ្នាទៅអរគុណចែកខ្លាំងមែនទែនដែលបានផ្ញើបានឲ្យតើពីខ្ញុំដកឲ្យបានហើយហើយក៏ខ្ញុំធ្វើដំណើរចេញទៅផ្ទះវិញអ្នកនរគ្នាតែមុននឹងទៅផ្ទះគឺខ្ញុំថតសកម្មភាពតាមផ្លូវបន្តិចតួចដែរអញ្ចឹងណាហើយក៏នៅខាងណាផងចូលផឹកកាហ្វេប៉ុន្តែអត់ទេប៉ុន្តែចូលទៅដែរប៉ុន្តែអត់ផឹកទេអ្នកនរគ្នាមកនេះខ្ញុំមកកញ្ចោះអ្នកនរគ្នាទឹកលិចទឹកអីអស់ហើយឥឡូវគេលើកកញ្ចោះទៅណាទៅណីបាត់ហើយអ្នកនរគ្នាដឹងដែរអរគុណច្រើនចាស់ដែលបានផ្ញើអីវ៉ាន់ឲ្យអញ្ចឹងអ្នកនរគ្នានេះគឺជា scrap អ្នកនរគ្នាចាំមកយើងទៅ unboxing នេះផ្ទះទាំងអស់គ្នាឥឡូវនៅកំពុងថតសកម្មភាពនៅ end on មកតឡៃអ្នកនរគ្នាហើយក៏ខ្ញុំបានធ្វើដំណើរទៅផ្ទះវិញអូយមាន់វាចោលកញ្ចុយមាន់នេះអត់យល់អ្នកនរគ្នាឥឡូវកំពុងធ្វើដំណើរទៅផ្ទះវិញហើយអ្នកនរគ្នាគឺតាមផ្លូវដល់កមកមិនភ្លៀងចង់ពិបាកចុះល្អដែរខ្ញុំជិះដៃមួយខាងអ្នកខ្ញុំមើលស្ថានភាពផ្លូវហើយ nó phò này không thì lẽ ở mấy តាមថៃតាមថៃនេះតស៊ូណានេះណាមកផ្ទះវិញអ្នកគ្នាមុខខ្ញុំក៏ដូចឆ្កែយ៉ាងនេះមែនអត់តែលុបមុខណាតាំងព្រឹកណាកុំអើអញ្ចឹងអ្នកគ្នាតែបាច់ទឹកអីស៊ីធម្មតាអត់ថ្មិញហើយធម្មតាតែមុខអត់លុបសោះមុខអត់លុបតែអ្នកគ្នា អត់សុខអត់សុខខ្លាំងមកមែនអូយខាងណាការតស៊ូ ខេវីដេអូយកមានទេមានតែប៉ុណ្ណឹងអ្នកគ្នានេះគឺជា scrap ខ្មែរបើសិនជាអ្នកគ្នាចង់ប្រើអ្នកគ្នាអាចតាក់ទងមកខ្ញុំបានណាថាប្រចាំគេដាក់លើសបកកំប៉ុងនឹងតែម្ដងអរគុណជួបគ្នាវីដេអូក្រោយ។